បាទសួស្តីបងប្អូនអរគុណនេះជាឧបករណ៍ត្រោខ្មែរដែលយើងផលិតតាមរបៀបបុរាណអត់មានបញ្ជាក់គ្រឿងអេឡិចត្រូនិកអីទេបាទសូមជូនសាកមកបត់ទឹកផ្លែថ្មីបត់ស្រិនក្នុងភ្នំបាទ